ស្ដីអ្នកទាំងអស់គ្នាវីដេអូនេះដែរគឺវីដេអូដាក់ផ្កាយបងប្អូនគឺឃើញហើយដាក់ផ្កាយគឺដឹងតែបានអត់ទេបងប្អូនគឺនៅត្រពាំងចិត្តផ្ទះនេះហើយបងប្អូនចាំមើលវីដេអូឲ្យដល់ចប់ទាំងអស់គ្នាគឺវីដេអូនេះគឺតែ4នាទីជាងទេបងប្អូនគឺជិត5នាទីហើយបងប្អូនកុំភ្លេច follow ហើយនឹងតាមដានទាំងអស់គ្នាណាបងប្អូនហើយនេះចាប់ផ្ដើមរៀបផ្កាយដាក់ហើយបងប្អូនដាក់រៀងញ័រតិចបងប្អូនវីដេអូនេះប៉ុន្តែវាមិនអីទេទូរស័ព្ទ Oppo ធម្មតាទេហើយបងប្អូនឃើញហើយដាក់យប់ហ្នឹងនឹងទៅមើលមួយសារទៀតគឺបានអត់បងប្អូនចាំមើលទាំងអស់គ្នាណាហើយបងប្អូនកុំភ្លេចថាវីដេអូនេះគឺយើងមុនយើងដាក់ផ្កាយយើងត្រូវវែកកន្លែងវាសិនបងប្អូនវែកវែកវាចឹងទៅវែកហើយយើងដោតដោតវាណាគឺប្អូនវាអ្នកដាក់ថ្ងៃនេះវែកវែកវាតិចតិចចឹងវែកទៅហើយយើងដាក់នុយចលេនបងប្អូននុយចលេនហ្នឹងគឺនុយយន្តយើងជីកហើយប៉ុន្តែខ្ញុំអត់ថតកន្លែងជីកទេគឺខ្ញុំយកទៅដល់ដាក់ខ្ញុំថតយកទៅមកបងប្អូន4នាទីជាងទេវីដេអូនេះហើយក៏កុំភ្លេចតាមដានទាំងអស់គ្នារៀងលឿនបន្តិចប៉ុន្តែវាមិនអីទេបងប្អូនបើយើងដាក់យឺតទៅវាកុំឲ្យវាយឺតទៅវាយើងមើលទៅវាសាំញ៉ែណាបងប្អូនហើយបងប្អូនគឺកំពុងដោតហើយនេះដោតដោតវាចឹងទៅយើងតិចទៀតយើងនឹងយកវាទៅដាក់ហើយដោតដល់តិចដល់តិចចឹងណាបងប្អូនដោតដោតយើងរកឡើងប្លង់មួយទៀតបងប្អូនប្លង់ប្លង់ណាដែលវាមើលទៅតំណងយើងទៅរកកន្លែងដាក់មួយទៀតប្លង់ពាំងហ្នឹងគឺមានតុងទៀតបងប្អូនតុងតុងវាវាជាច្រើនដែរមិនគេដាក់លន់ដែរមិនយើងដាក់ផ្កាយដាក់ហើយជាបានណាបងប្អូនបានតិចច្រើនចាំមើលទាំងអស់គ្នាទៅហើយក៏កុំភ្លេចថាតាមដានឲ្យដល់ចប់អញ្ចឹងណាបងប្អូនគឺវីដេអូនេះខ្លីទេបងប្អូនតែ4នាទីជាងទេហើយក៏កុំភ្លេចជួយតាមដានដែរព្រោះនឹងពពេកណាបងប្អូនវែកវែកយើងឲ្យទឹកឲ្យថ្លាមកយើងចាប់ដើមដោតដោតវាអញ្ចឹងណាបងប្អូនដោតដោតវាដោតអញ្ចឹងទៅវិញអត់យើងដាក់ទៅតិចទៀតខែភាសាមកដល់ហើយបងប្អូនខែភាសាហ្នឹងយើងវាអាចមានច្រើនជាងនឹងខែភាសាព្រោះវាវាចាប់ដើមធ្លាក់ទឹកភ្លៀងកែបក្តាមអីវាចាប់ដើមចេញហើយអញ្ចឹងយើងវគ្គនេះយើងមើលតែប៉ុណ្្នឹងសិនចាំវគ្គក្រោយយើងមើលវីដេអូផ្សេងពីហ្នឹងទៀតបងប្អូនហើយក៏កុំភ្លេច follow ម្នាក់មួយទៅមានតែខាតឲ្យមើលវីដេអូនៅឲ្យដល់ចប់ហ៎បងប្អូននៃវីដេអូហ្នឹងវាកាមេរ៉ាធម្មតាបងប្អូនយើងអត់មានកាមេរ៉ាល្អថតអញ្ចឹងយើងថតកាមេរ៉ាទូរស័ព្ទណាហើយមើលដាក់លឿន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 ទេបងប្អូនអត់យូរទេវីដេអូដាក់ភ្លាមភ្លាមភ្លាមដាក់ដោតភ្លាមថតភ្លាមកាត់ភ្លាមអស់ហើយក៏នេះកាមេរ៉ានេះខ្ញុំកាត់ទូរស័ព្ទធម្មតាហើយក៏វាមិនទៅស្អាតទេប្រហែលប៉ុន្តែអាចមើលបានទេណាបងប្អូនគឺមើលទៅគឺដើរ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 អូនវាវារកកន្លែងដតឃើញរកចាំមើលវាដតមិនអីមិនចាំមើលវាហើយក៏ចាំមើលវាដតមិនទៀតចាំមើលវាក្បែរក្បែរក្បែរអញ្ចឹងវារកកន្លែងដតទៀតហើយវាដតចាំមើលចំណឹងនឹងតបានបងប្អូនចាំមើលវគ្គ2ខ្ញុំនឹងចេញវីដេអូតឲ្យបងប្អូនមើលទៀតគឺនៅនេះគឺស្រុកភ្នំស្រួចឃុំភូមិព្រៃក្មេងនឹងជាំចកែបងប្អូនគឺនៅស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺបងប្អូនគឺយើងដាក់ហើយបើបងប្អូនចង់មើលធម្មជាតិដែលស្អាតជាងនឹងទៀតខ្ញុំនឹងធ្វើវីដេអូស្អាតស្អាតជាងនឹងទៀតបងប្អូនគឺកុំភ្លេចតាមដានទាំងអស់គ្នាហ្នឹងហើយបងប្អូនយើងជួយ comment ម្នាក់មួយទៅកុំកំណាញ់ពេកអីដើរដើរដើរចាស់ដើរឡើងដើរចាស់ដើរឡើងមានគិតអីទេដើរចាស់ដើរទៅដើរដើរដើរគិតសិននឹងជាមួយតាណាទៀតគឺដើរដើររដើររបិជើងបងប្អូនជាមួយឃើញបិជើងអត់ជាមួយបកមកវិញសិននេះវីដេអូហ្នឹងគឺយកបិជើងហើយគឺទៅផ្ទះវិញបងប្អូនតែប៉ុណ្ណាទៅផ្ទះវិញគឺវីដេអូគឺចប់ហើយក៏អត់មានអីច្រើនដែរយើងអរគុណច្រើនបងប្អូនដែលតាមដានវីដេអូនេះ។